chà cầm nái cách cạp tè tùm liêm tùm loប្របីនៃនៃការចូលមឡប់របស់ខ្មែរយើងធ្វើចំពោះកូនស្រីនៅពេលកូនស្រីចាប់ផ្ដើមមានភាពពេញវ័យគ្រប់ការដើម្បីជាមង្គលមួយសម្រាប់ស្ត្រីខ្មែរចាអញ្ចឹងទំនៀមទម្លាប់នៃការចូលមឡប់របស់ខ្មែរយើងនេះគឺធ្វើឡើងចំពោះកូនស្រីចានៅពេលដែលកូនស្រីចាប់ផ្ដើមមានវត្តរដូវដំបូងចាអញ្ចឹងលោកប៉ាអ្នកម៉ាក់អាណាព្យាបាលគាត់តែងតែធ្វើដើម្បីជាសិរីសួស្តីទៅដល់កូនស្រីចាដើម្បីជាមង្គលចាអញ្ចឹងកូនទាំងអស់គ្នាបានធ្វើត្រឹមត្រូវដោយអ្នកគ្រូទេកូនចាបើសិនជាកូនធ្វើបានត្រឹមត្រូវហើយកូនទាំងអស់គ្នាធីកកូនណាចាតែបើមិនទាន់បានត្រឹមត្រូវទេសូមកូនទាំងអស់គ្នាធ្វើកំណែឡើងវិញទាំងអស់គ្នាក្រោយពីកូនទាំងអស់គ្នាបានធ្វើកំណែកិច្ចការផ្ទះជាមួយអ្នកគ្រូហើយចាឥឡូវអ្នកគ្រូចង់ដឹងថាតើកូននៅចាំមេរៀនដែលយើងសិក្សាថ្ងៃមុនបានដល់កម្រិតណាអញ្ចឹងអ្នកគ្រូសួររំលឹកមេរៀនទៅកាន់កូនចាមួយចំនួនចាតោះឥឡូវអ្នកគ្រូសុំសួរសិនថាតើសប្តាហ៍មុនអ្នកគ្រូបង្រៀនមុខវិជ្ជាវិទ្យាសាស្ត្រដល់មេរៀនអីហើយកូនចាគឺមេរៀនភាពពេញវ័យចាឥឡូវនេះគ្រូសុំសួរសំណួរបន្តទៀតណាថាតើភាពពេញវ័យរបស់យុវជនយុវនារីមានការប្រែប្រួលទៅលើផ្នែកអ្វីខ្លះកូនចាមើលកូនឆ្លើយទាំងអស់គ្នាមើលតោះកូនចាល្អកូនចឹងភាពពេញវ័យរបស់យុវជនយុវនារីមានការប្រែប្រួលទៅលើផ្នែករូបរាងកាយមានការផ្លាស់ប្ដូរទៅលើឥរិយាបថចានិងផ្លូវចិត្តផងដែរដូចជាឆាប់ខឹងឆេវឆាវចូលចិត្តធ្វើអ្វីតាមតែចិត្តខ្លួនឯងចង់ធ្វើចាមានភាពប្រថុយប្រថាននិងចង់សាកល្បងនៅអ្វីដែលថ្មីចាអញ្ចឹងមានភាពប្រថុយប្រថានច្រើននៅក្នុងវ័យនេះកូនណាចាអញ្ចឹងកូនទាំងអស់គ្នានៅក្នុងវ័យនេះកូនដឹងហើយឥឡូវនេះកូនត្រូវតែធ្វើម៉េចអប់រំខ្លួនឯងឲ្យបានល្អចាយើងស្ដាប់បង្គាប់លោកប៉ាអ្នកម៉ាក់ចាអាណាព្យាបាលលោកតាលោកយាយឲ្យបានល្អកូនណាដើម្បីឲ្យកូនខ្លាយជាកូនល្អចារូបភាពមួយចំនួនមកបង្ហាញកូនទាំងអស់គ្នាចារូបភាពអីដែរកូនចានេះគឺជារូបភាពរៀបការអញ្ចឹងចាក្រោយពីគាត់មានការងារធ្វើគាត់ពេញវ័យហើយគឺគាត់ត្រូវការរៀបចំក្រុមគ្រួសារចាឥឡូវនេះអ្នកគ្រូមានរូបភាពមួយទៀតណាក្រុមគ្រួសារមួយទៀតនេះចាក្រុមគ្រួសារនេះគឺគាត់មានសមាជិកច្រើនអ្នកចាច្រើនអ្នកកូនមានប៉ាមានម៉ាក់មានកូនច្រើនចាឥឡូវនេះអ្នកគ្រូសូមសួរថាចុះបើសិនជាពេលដែលគាត់រៀបការហើយចាគាត់អត់ចង់បានកូនទេគាត់ចង់នៅរកការងារធ្វើបន្តទៀតគាត់ចង់នៅរកប្រាក់បន្ថែមទៀតចាតើគាត់ត្រូវធ្វើម៉េចដែរកូនចាគឺគាត់ត្រូវធ្វើការពន្យាកំណើតឬក៏គាត់ត្រូវការពារកុំឲ្យមានគរចាអញ្ចឹងកូនទាំងអស់គ្នាអាចទាយបានទេថាតើថ្ងៃនេះអ្នកគ្រូនឹងបង្រៀនមេរៀនអ្វីដល់កូនចាមើលកូនទាយមើលថាតើអ្នកគ្រូបង្រៀនមេរៀនអ្វីដល់កូនចាត្រឹមត្រូវគឺថ្ងៃនេះអ្នកគ្រូនឹងបង្រៀនមេរៀនការពារកុំឲ្យមានគរចាកូនទាំងអស់គ្នាមកស្ដាប់អ្នកគ្រូអានចំណងជើងមេរៀនទាំងអស់គ្នាកូនណាចាវិទ្យាសាស្ត្រទំព័រទី46ដល់47 Science page 46 to 47ជំពូកទី3មនុស្សនិងជំងឺ Chapter 3 Human and Disease មេរៀនទី8ការពារកុំឲ្យមានគរ Lesson 8 Pregnancy Prevention ចាចំណុចទី1និយមន័យការពន្យាកំណើត The definition of birth delay ចំណុចទី2ផលប្រយោជន៍នៃការពន្យាកំណើត The advantage of birth delay ចាតោះឥឡូវកូនទាំងអស់គ្នាមកអានចំណងជើងមេរៀនជាមួយអ្នកគ្រូវិទ្យាសាស្ត្រ
ទំព័រទី46ដល់47 Science page 46 to 47 ជំពូកទី3មនុស្សនិងជំងឺ Chapter 3 Human and Disease មេរៀនទី8ការការពារកុំឲ្យមានគភ៌ Lesson 8 Pregnancy Prevention ចំណុចទី1និយមន័យការពន្យាកំណើត The definition of birth delay 2. ផលប្រយោជន៍នៃការពន្យាកំណើត The advantage of birth delay ចា៎កូនទាំងអស់គ្នាបានអានចំណងជើងមេរៀនរួចហើយឥឡូវនេះគ្រូសូមបញ្ចូលទៅលើចំណងជើងរបស់មេរៀនកូនណាចា៎អញ្ចឹងនៅក្នុងជំពូកទី3នេះគឺនិយាយអំពីមនុស្សនិងជំងឺចាមនុស្សយើងគឺមានមនុស្សប្រុសនិងមនុស្សស្រីហើយជំងឺតាក់ទងនឹងជំងឺផ្សេងដែលកើតមានចំពោះមនុស្សយើងនឹងកូនណាចាចូលដល់ការការពារកុំឲ្យមានគភ៌ចាអញ្ចឹងការពារមានន័យថាម៉េចកូនការការពារមានន័យថាការខៀខាំងរេរាំងណាកុំឲ្យមានគភ៌មានន័យថាការពារកុំឲ្យមានកូនឬក៏កុំឲ្យមានផ្ទៃពោះចាចូលដល់ចំណុចទី1និយមន័យការពន្យាកំណើតអញ្ចឹងនិយមន័យនេះមានន័យថាគឺការអធិប្បាយឬក៏ការកំណត់ណាអញ្ចឹងការពន្យាកំណើតនឹងមានន័យដូចម្ដេចណាអញ្ចឹងការពន្យាកំណើតគឺមានន័យថាគឺការសម្រេចចិត្តមិនទាន់ចង់បានកូនក្នុងវេលាណាឡាមួយចាដើម្បីឲ្យមានការគម្លាតរវាងការមានកូនពីមួយទៅមួយតាមការកំណត់ចាចូលដល់ចំណុចទី2ផលប្រយោជន៍នៃការពន្យាកំណើតចាផលប្រយោជន៍គឺផលដែលទទួលបានចានៃការពន្យាកំណើតអញ្ចឹងការពន្យាកំណើតគឺអ្នកគ្រូបានបញ្យល់ពីខាងលើគឺបានន័យថាការសម្រេចចិត្តមិនទាន់ចង់បានកូននៅក្នុងវេលាមួយចា